ក្លាប់រថយន្តព្រឹកមិញបាទគឺក្លាប់រថយន្តដឹកកម្មកររបួសដល់24អ្នកនៅឯស្រុកបន្ទីគឺដោយសារតែតកង់រថយន្តហ្នឹងទើបតែមិនចេះបើកថ្មីថ្មីបាទហើយរឿងនេះលោករដ្ឋាភិបាលគឺមូលហេតុគឺថាហេតុអ្វីបានជាមិនករណីហ្នឹងគឺបណ្ដេតបណ្ដោយឲ្យខាងថាអ្នកបើកបរហ្នឹងជាវ័យក្មេងទៀតបាទជាបើកបរវ័យក្មេងហើយករណីនេះគឺកើតឡើងនៅចន្លោះគីឡូម៉ែត្រលេខ4950ស្ថិតនៅក្នុងភូមិរុងឃុំក្រាំងរាវស្រុកបាទីខេត្តតាកែវបាទហើយសូមជម្រាបផងដែរថាព្រឹកមិញហ្នឹងដែរករណីក្លាប់រថយន្តហ្នឹងគឺកម្មកររបួសធ្ងន់ដល់ទៅ7អ្នកហើយនឹងរបួសស្រាលចំនួន17អ្នកហើយត្រូវបានជូនទៅខាងទីពេទ្យភ្លាមៗផងដែរដើម្បីសង្គ្រោះបន្ទាន់ហើយបើតាមប្រភពបានឲ្យដឹងថាតកររថយន្តហ្នឹងគឺបាទរថយន្តដែលបើកបោដឹកកម្មកទៅធ្វើការនេះគឺទើបតែចេះបើកថ្មីថ្មីទេហើយដោយសារគាត់ខ្វះការប្រុងប្រយ័ត្នទើបបណ្ដាលឲ្យមានគ្រោះថ្នាក់នេះកើតឡើងបាទហើយករណីនេះគឺយើងស្កេតមើលទាំងអស់គ្នាលោករតនាឃើញថាច្បាប់ខាងគ្រោះថ្នាក់ចរាចរណ៍នៅតែធូររលុងបាទហើយចំណុចដែលសំខាន់គឺយើងដឹងហើយគឺថាគ្រោះថ្នាក់ភាគច្រើនគឺរថយន្តដឹកកម្មកហេតុអ្វីដោយសារកន្លងមកយើងដឹងហើយគឺថាពលរដ្ឋគ្រោះថ្នាក់ម្ដងៗមិនមែនតែជីវិតម្នាក់ទេគឺជីវិតច្រើនអ្នកចឹងហើយបានជាចង់ជម្រាបជូនដល់បងប្អូនប្រជាពលរដ្ឋការបើកបរដោយកក្លឿនការបើកបរដោយណាជាតិសវឹងត្រូវគិតថាតើខាងក្រោយយើងនេះមានអ្នកអង្គុយប្រមាណអ្នកបាទហើយតើអ្នកដែលយើងបង្កជាមួយគាត់នោះណាតើគាត់នឹងរងនៅអ្វីខ្លះបន្ទាប់ពីយើងបើកបលដោយកក្លឿនអញ្ចឹងជាក់ស្ដែងគឺអ្នកណាក៏និយាយបងបងណាក៏និយាយគឺតាកង់រយន្តបឹកបើកបលឲ្យរងចាក់តែម្ដងណាប្រហឺនប្រហឺនណាស់ណាប្រហឺនណាស់มันខ្លាចទេទោះបីជាមានរឿងអីក៏ដោយណាអង្រុតបាទណាជាពិសេសតាកង់ស្ទៀវតែម្ដងចឹងរឿងនេះក៏ជាបទពិសោធន៍ដល់បងប្អូនប្រជាពលរដ្ឋត្រូវតែចូលរួមទាំងអស់គ្នាបាទយើងមិនគ្រប់ច្បាប់តែឲ្យអ្នកណាគ្រប់បាទករណីនេះគឺយើងសូមរកស្ពានទៅលើមន្ត្រីចរាចរណ៍ផ្លូវគោកផងដែរសូមគាត់ត្រួតពិនិត្យទៅតាមផ្លូវជាពិសេសគឺតាក់ទងទៅនឹងរថយន្តបើកបរដឹកកម្មកនឹងតែម្ដងបាទអរគុណ